Rock, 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 rock
ាទីលុចាយញោផឹកបាយចង់ពេលបឹកពីឯមិនសុំពីគេសុំជួយសារីចាំអត់ទេលុយទីលុយលុបាក់គេគេឯមិនលុយចុះមិនចុះទេទីលុយលុសក់ថាប្រែប្រែប្រែឯចង់ពេលចុះផងទីលុយលុបាក់ប្រែប្រែឯលុយតែរុំចាក់សំឡងស៊ីបាយចុះតែនឹងខំទេក្រុមតំផឹកទឹកពីយោតែសបាយយ៉ាងដែរអត់ជួយប្រាក់លុយគេទេអូហៅហៅហៅទីណាទីណាទីណាហៅហៅហៅដាក់ទីណាទីណាទីណាធ្វើអីក៏សមគឺគេឡើងហត់មើលទៅក៏លុយមានរឿងអត់សង្សារមើលទៅធម្មតាព្រោះតែគេលុយគឺមិនដាច់ខ្វះខ្វាយគិតតែសប្បាយព្រោះតែគេលុយគឺមិនផុតតែបាយគេឡើងសក់ហើយក៏ទៅតែលុយគឺលុយលុបបាក់គ្នាគេឯងគឺលុយចូលមិនចុះទេលុយចាក់កាហ្វេប្រែប្រែឯងចង់ធ្វើឆក់ផងគឺលុយលុបបាក់ប្រែប្រែឯងដូចតែរឿងចាក់សំណងពីបាយចោលតែនឹងខំទេក្រុមតក់ផឹកទឹកស៊ីយូតែសប្បាយយ៉ាងដែរអត់ទៅប្រាក់លុយគេទេហៅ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 តាក់ទីណាទីណាទីណាហៅហៅហៅតាក់ទីណាទីណាទីណាទោះបីដល់សាខានៅតឡើយយើងមិនមកដូចមកទោះតែគ្រូសាខា200យើងមិនសាខាសវត្តាទេតែតែគ្រូគេហៅសម្រាប់ក៏បាត់ខាងមើលនេះអ្នកស្រីក៏ស៊ីរងឯងនឹងមកមកពីណាទោះជុំមិនសើចតែជួនក៏ថៃបាក់តែគ្រូបូតាក៏និយាយរឿងស្រែចំការមិនខ្វះទេណាត់ជុំនឹងឆ្លួតพักติ๊กซะหน่อย